ឡូវម៉ែឯងសុំគេចេញមកមួយផ្លេតបានអត់មកជួយខ្ញុំបន្តិចមកជួយសងម៉ូតូគេមកមករួចក៏បានដែរចាំខ្ញុំរកលុយសងម៉ែឯងវិញក៏បានដែរបើម៉ែឯងអត់មកទេខ្ញុំសុខចិត្តជិបគុកទៅ អូម៉ូតូហ្នឹងអនឯងខ្ចីគេមែនឬក៏យ៉ាងម៉េច ខ្ញុំខ្ចីគេបង ខ្ចីគេឥឡូវម៉ូតូហ្នឹងមកចាំម៉ូតូគេមកយកវិញហ៎ ខ្ញុំអត់ច្បាស់ថាគេមកយកដែរបងព្រោះខ្ញុំលែងអង្គុយនិយាយមួយបងខ្ញុំនិយាយរឿងស្រួលគ្នាតិចទេបង ចុះបានទេទៅសួរម្ចាស់ម៉ូតូហ្នឹងនៅ នៅបង អត់បានទេទេតែឥឡូវដឹងថាគេអ្នកយកនៅគ្នាឯងឬក៏អ្នកអ្នកណា អត់ច្បាស់ដែរបង អត់ច្បាស់ទេ បាទ បើ ព្រោះ ឥឡូវមក ម៉ូតូ មកចោលលួចមកតង់ទៀតអនឯងមិនធ្ងន់ខ្លួនទេ ខ្ញុំដល់ខ្ញុំធ្ងន់នេះព្រោះខ្ញុំមកមួយខែតែ180ទេខ្ញុំទៅរកសងណាគេព្រោះម៉ាក់ខ្ញុំក៏អញ្ចឹងទៀតខ្ញុំមានតែសុំសុំកាត់បង100មុន នេះសំខាន់ឥឡូវពុកគេមិនទាន់ដោះស្រាយហងឥឡូវបាត់ម៉ូតូគេមកតង់ទៀតអនឯងមិនពីរបីតង់ហ៎ ខ្ញុំអត់ច្បាស់ទេ តែឥឡូវបានទេសួរមិត្តភក្តិអីនៅ តែសួរអ្នក ថាអ្នកណាយកម៉ូតូអនឯងទៅឬក៏យ៉ាងម៉េចបើបានម៉ូតូយើងទៅដាក់ទៀតបណ្ដឹងផ្សេងអានេះបុកនេះយើងដោះស្រាយតាមជាមួយនឹងភាគីម្ខាងទៀតផ្សេង បាទ សាក់ទេរហូតមើលដល់បាត់ម៉ូតូអញ្ចឹងការដោះស្រាយមិនទាន់ត្រូវរើគ្នាផងឥឡូវបាត់ម៉ូតូទៀត ដល់ម៉ូតូកន្លែងការថតគាត់ តែរឿងធម្មតាណាករណីបាត់ម៉ូតូ បាត់ម៉ូតូអឺដែលគេលួចហ្មងអាហ្នឹងជារឿងផ្សេងយើងទៅដាក់ពាក្យមិនដឹងបាត់ម៉ូតូតែបើសិនជាម្ចាស់ម៉ូ បាទ តូគាត់ ឥឡូវនេះតែមិនបានម៉ូតូដែលបុកជាមួយនឹងម៉ូតូបងស្រីបងប្រុសហ្នឹងគឺបាត់អីអាអូនខ្ចីម៉ូតូគេទេខ្ចីម៉ូតូគេមិនទាន់ដោះស្រាយមួយគេឥឡូវបាត់ម៉ូតូគេម្ដងទៀតបាទធ្ងន់ខ្លួនហ្នឹងបាទអញ្ចឹងមានបញ្ហាដាក់ខ្លួនច្រើនតង់បាទ អស់ប្រហែលអ៊ីអត់ខំ500ទេម៉ូតូគឺម៉ូតូមិនថោកទេណាអ៊ីម៉ូតូនេះពីមុនក៏ខ្ញុំធ្លាប់ឡានបុកម្ដងដែរខ្ញុំធ្វើវិញឡើងមកស្អាតទៅអ៊ីអស់គ្រាន់ពេលហ្នឹងបុកទៅកំបាំងមុខឯងខ្ញុំទៅខ្ញុំយល់ទៅអ៊ីខ្ញុំក៏ស៊ីឈ្នួលគេខ្ញុំធ្វើការពេលយប់ផងនេះលះលះអ៊ីធឿនជាបើអ៊ីយកពាក្យជុំយល់យកពាក្យអធិស្ឋានមកពុកលុកហ្នឹងលែងមានយុទ្ធធម៌បាត់ទេឥឡូវអូ50រៀលអ៊ីអ៊ីយក50រៀលអញ្ចឹងកំបាំងនេះ10រៀល10រៀលអានេះ5រៀលអានេះប៉ុន្មាន3រៀលអ៊ីអត់អស់ត្រូវនិយាយអញ្ចឹងអ៊ីគ្រឿងម៉ូតូមិនថោកទេអ៊ីមិនថោកទេអ៊ីកនេះជាប់ទៀតនេះអានេះយកទៅលក់អិចចាយបានទៅទេអ៊ីអើយ ឥឡូវមានលុយប្រហែលនេះមាន50រៀលនោះទេ ចាមានត្រឹម50រៀលអីយូរនៅវាមានដែលស៊ីឈ្នួលគេមកពីស្រុកមួយបងស្រុកមួយដល់ពេលអាវាក៏ស៊ីនេះតោះនៅគេប្រកែនោះវាចេញមកពីណាអ៊ីមានអ៊ីមិនបានទៅយ៉ាប់អីមកពីអត់អីបានទៅយ៉ាប់ ធ្វើដំណើរមកពីណាវិញ ខ្ញុំនេះខាត់នេះស៊ីមរៀបតែខ្ញុំនេះខ្ញុំនៅលេច មិនដែរឥឡូវបងស្រីបងប្រុស អើយបង យើងឥឡូវយើងតាក់ទងសមត្ថកិច្ចហ្មងណាឬក៏យ៉ាងម៉េចឲ្យគាត់បងវិញវិញឬក៏យ៉ាងម៉េចឥឡូវ ខ្ញុំអត់ទទួលទេកាមេរ៉ាមានឆែកមើលបាន តែ អ៊ីឯងអានេះសំណាងឲ្យมันងាប់បើអ៊ីបើងាប់វិញកូនអ៊ីឯងគុកខ្ញុំនិយាយឲ្យគាត់ស្ដាប់អ៊ីបើងាប់កូនអ៊ីឯងគុកបាត់ហើយនេះពួកខ្ញុំរបួសហើយខ្ញុំអត់មានទាសំណងផ្នែករបួសពួកខ្ញុំខ្ញុំសុំតែមកធ្វើម៉ូតូខ្ញុំវិញណាអ៊ីបើអ៊ីអត់សុខចិត្តទេអានេះធម្មតាផ្លូវនេះហាបើសិនជាវាថ្ងៃងាប់ទៅអ៊ីទៅឥឡូវអ៊ីខ្ញុំមានលុយមកពីណាខ្ញុំខ្ញុំទៅខ្វេះមកពីណានេះអ៊ីខ្ញុំទៅខ្វេះមកពីណាខ្ញុំខ្វេះមកពីណាមកធ្វើនេះអ៊ីក៏អត់ខ្ញុំក៏អត់ហើយខ្ញុំទៅធ្វើហ្មងខ្ញុំមិនអ្នកមានទេណាអ៊ី យើងឈប់យើងឈប់ទៅគ្នា អឺអីសម័យឥឡូវអីនិយាយលើនិយាយពីអត់មានខ្ញុំឃើញតាតាម Facebook ហ្នឹងអត់មានជាស្រ័យបុកណានគេតិចឥឡូវខ្ញុំមានតែ100ហ่ะ100ហ្នឹងឥឡូវគេអ្នកមានគេជួយសម្រួលឡើយខ្ញុំអ្នកក្រខ្ញុំមានអីជួយសម្រួលអីបើកូននេះខុសទាំងស្រុងវាជីដល់ពាក់ដាប់លើបាត់ទៅវិញហ្នឹងអត់មានវាខិនមកសឹងហើយសំខាន់វាជីម៉ូតូរត់ទៀតឯងដឹងអត់ វាអ៊ីវាអត់អ៊ីមិន អត់ឥ អី ឡូវខ្ញុំអ ទេ ត់ដូចគ្នាខ្ញុំពុំ បើអ៊ីមានអ៊ីមិនបានប្រកែកទេអ៊ីអុយអូនឯងហើយ ខ្ញុំអត់ទទួលពាក្យហ្នឹងហ្មងអត់ទទួលទេ ឥឡូវ ធ្វើទៅឲ្យម៉ូតូខ្ញុំបានឡើងវិញ អញ្ចឹងបើគាត់ថាគាត់មានត្រឹមប៉ុណ្ណឹងឥឡូវយើងធ្វើម៉េចអញ្ចឹងឲ្យបញ្ជាក់ទី គាត់ឲ្យយើងធ្វើ50រៀលមកយកបានទេ យកអត់បានមកគេថាទៅ300 350 អូម៉ូតូខ្ញុំយកទៅធ្វើ ឥឡូវអនឯងសម្រាប់ថាទាគាត់ប្រហែល300ឬក៏350 350 350ខ្ញុំអត់ឲ្យគាត់អូម៉ូតូធ្វើទេខ្ញុំសុខចិត្តចំណាយលុយខ្លួនឯងខ្លះធ្វើតែបើសិនជាគាត់អត់មានត្រឹមប៉ុណ្្នឹងទេខ្ញុំសុំឲ្យគាត់អូម៉ូតូខ្ញុំយកទៅធ្វើចោះ ឥឡូវអ្នកមីងមានគាត់សុំ350យ៉ាងម៉េចដែរអ្នកមី អ៊ី ង វាមិនមានអ៊ីមិនមានលុយ បាទអ្នកមីងអាចឲ្យគាត់បានត្រឹមប្រហែលដែរអ្នកមីង អាចធំប្រហែល តើអ៊ីឲ្យមិនមាន100នេះមាន100 100អូនគាត់ឡើងឲ្យបាន100 ឡើងឲ្យបាន ឥឡូវ 100 ឥឡូវខ្ញុំឲ្យអ៊ី100 100អ៊ីយកម៉ូតូនោះទៅធ្វើអ៊ីធ្វើអ៊ីធ្វើបានឡើងវិញខ្ញុំទទួល ហើយគាត់ថាគាត់មានធំ100ទេឥឡូវគាត់ថានេះមាន100គាត់កូនគាត់ដាក់គុកទៅឥឡូវអញ្ចឹង ចិត្តម្ដាយសម័យ2025 ឡូវបាទនិយាយនេះមិនត្រូវយើងមានប្រគល់ឲ្យខាងសមត្ថកិច្ចទៅអូន គេចឹង ចា បាទបាទប្រិមត្តគ្នាបាទនេះឥឡូវនេះម្ដាយរបស់អភាគីខាងម៉ូតូមួយគ្រឿងទៀតជួយម៉ូតូគាត់មួយទៀតទៅណាអត់កូពីបសងទៅណាអឺអត់ឃើញចឹងបាទឥឡូវបាទអត់ឃើញម៉ូតូបាទអត់តន់ដោះស្រាយតែម៉ូតូមួយខាងទៀតម៉ូតូណៃទៅណាចា អូគាត់ទៅណា បសវិញទៅណាបាត់ហើយ នៅខាងនោះមិញហ៎ បុកមកទុកយកទៅតាម តើឥឡូវបាត់ម៉ូតូទៅណាអីម្ដាយហើយនោះបាទម្ចាស់ម៉ូតូឥឡូវអត់ឃើញម៉ូតូបាទហើយការដោះស្រាយអត់ទាន់ត្រូវរើគ្នាទៀតបាទអូនមែនអត់បានឃើញម៉ូតូណាអីចា ដឹងដែរបង នេះគេលួចបាត់ទៅ លួចមិនបងម៉ូតូ បាត់ម៉ូតូនេះមិនចាំបាយលួចបាត់ម៉ូតូទៅ ដឹងទេបងមិញខ្ញុំ លួចធម្មតាធម្មតា ចឹង អូគ្នាគាត់យកទៅ មិនមិនឲ្យយកទៅបានឯងមិនទាន់ដោះស្រាយមួយគេផងទេអញមកយកវិញប៉ូលីសមកដល់លើគេកាន់គេថាបានម៉ូតូឯងអូម៉ូតូអត់ឃើញពិបាកវិញយើងបុកគ្នាមួយគេយើងមិនទាន់ដោះស្រាយយកម៉ូតូទៅបាត់ហ្នឹងពិបាកវិញ ទេនឹង គាត់ថាដោះស្រាយដោះស្រាយលើបានតោអីដោះស្រាយគេចេញឥឡូវឲ្យសម្រួលតែ100សម្រួលគេយកធ្វើគេ ឥឡូវគាត់ឲ្យ100 ឲ្យ100ឥឡូវ100ខ្ញុំឲ្យគាត់យកយក100ធ្វើម៉ូតូខ្ញុំធ្វើស្អាតអត់ថាច្រើនទៅក្បាំងមុខគ្រឿងតោមិនថោកណា សំខាន់តែម៉ូតូបុកមួយឯងហ្នឹងបាត់ទៀតអត់យល់ប្រហើយវាមិនបាទអ្នកបុកនៅនេះអ្នកបុកហ្នឹងសួរអូនមើលអូម៉ូតូហ្នឹងឯងខ្ចីគេមែនឬក៏យ៉ាងម៉េច ខ្ញុំខ្ចីគេបង ខ្ចីគេឥឡូវម៉ូតូហ្នឹងមកចាំម៉ូតូគេមកយកវិញហ៎ ខ្ញុំអត់ច្បាស់ថាគេមកយកដែរបងព្រោះខ្ញុំលែងអង្គុយនិយាយមួយបងខ្ញុំនិយាយរឿងស្រួលគ្នាតិចទេបង ចុះបានទេទៅសួរម្ចាស់ម៉ូតូហ្នឹងនៅ នៅបង អត់បានទេទេឥឡូវដឹងណាគេអ្នកយកនៅគ្នាឯងឬក៏អ្នកណា អត់ច្បាស់ទេបង អត់ច្បាស់ទេ បាទ បើឥឡូវមកចោលលួចមកតង់ទៀតឯងមិនធ្ងន់ខ្លួនទេ ខ្ញុំដល់ខ្ញុំធ្ងន់នេះព្រោះខ្ញុំមួយខែតែ180ទេខ្ញុំទៅរកសងណាគេព្រោះម៉ាក់ខ្ញុំក៏អញ្ចឹងទៀតខ្ញុំមានតែសុំសុំគិតបង100មុន នេះសំខាន់ឥឡូវបុកគេមិនទាន់ដោះស្រាយហងឥឡូវបាត់ម៉ូតូគេមកតង់ទៀតឯងមិនពីរបីតង់ហ៎ ខ្ញុំអត់ច្បាស់ទេ តែឥឡូវបានទេសួរមិត្តភ័ក្តិអីនៅ ទេសួរអ្នក ថាអ្នកណាយកម៉ូតូឯងទៅឬក៏យ៉ាងម៉េចបើបានម៉ូតូយើងទៅដាក់ទៀតបណ្ដឹងផ្សេងអានេះបុកនេះយើងដោះស្រាយតាមជាមួយនឹងភាគីម្ខាងទៀតផ្សេង បាទ គឺសាទេរមើលដល់បាត់ម៉ូតូអញ្ចឹងការដោះស្រាយមិនទាន់ត្រូវរើគ្នាផងឥឡូវបាត់ម៉ូតូទៀត ដល់ទៅទូកន្លែងការផលគាត់ តែរឿងធម្មតាណាករណីបាត់ម៉ូតូ គាត់បាត់ម៉ូតូអឺដែលគេលួចហ្មងអាហ្នឹងជារឿងផ្សេងយើងទៅអាពីមិនដឹងបាត់ម៉ូតូតែបើសិនជាម្ចាស់ម៉ូ បាទ តូគាត់ ឥឡូវនេះតែមិនបានម៉ូតូដែលបុកជាមួយនឹងម៉ូតូបងស្រីបងប្រុសហ្នឹងគឺបាត់អីអូនខ្ចីម៉ូតូគេទេខ្ចីម៉ូតូគេមិនទាន់ដោះស្រាយមួយគេឥឡូវបាត់ម៉ូតូគេម្ដងទៀតបាទធ្ងន់ខ្លួនហើយបាទអញ្ចឹងមានបញ្ហាដាក់ខ្លួនច្រើនតង់បាទឥឡូវនេះឲ្យគាត់ទេរកមិត្តភក្តិហ្នឹង ពីរបីតង់ មិត្តភក្តិអ្នកយកឬក៏អ្នកណាអ្នកយកបាទបាទអុយបើខាន បានទេបើចង់ដឹងទេ បាទ គាត់កំពុងទេសួរ ឥឡូវអូនចាំមើលគាត់គាត់ទេរកគ្នាគាត់សិនរកម៉ូតូសិនមើលគាត់ទេរកម៉ូតូសិន ថាយកម៉ូតូហ្នឹងបើគេលួចគេលួចទេបងបាយសុកសុកគេលួច តែបានឃើញតែគេយកហើយមិន ខ្ញុំមិនបានមើល អត់បានចាប់អារម្មណ៍ទេចឹង មើលប្រាប់ទៅដោះស្រាយដោះស្រាយខ្ញុំមិនហ៊ានទៅរំខាន អូ គាត់ទៅដោះស្រាយបានខ្ញុំក៏អត់ចង់មានរឿងដល់បរិដល់អីខ្ញុំព្រមសម្រួលគ្នាបានទេ បាទបាទចាំមើលគាត់តាក់តគ្នាគ្នាគាត់មិនយកឬក៏យ៉ាងម៉េច គាត់មកនិយាយគាត់និយាយថាម៉ូតូហ្នឹងខ្ញុំធ្វើឲ្យមិនស្អាតដល់ពេលម៉ាក់គាត់មកថាឥឡូវជូនបានតែ50រៀលមិនម៉ាក់ផ្សេងកូនផ្សេងចឹងបង ហ្នឹងអូនចាំមើលមើលចាំមើលតិចទៀតឥឡូវគាត់សងចំណងខាងឯងហ្មងអូន 150បង 150ហ្នឹងបញ្ចប់តែម្ដងឬក៏យ៉ាងម៉េចអូន ចប់ហ្នឹងហើយបើគាត់ទាលើសហ្នឹងក៏អត់មានដែរបងហើយ អត់ទា 150 គាត់ប្រហែលបានឥឡូវគាត់ព្រមសំណង150ហ្នឹងឥឡូវហ្នឹង មុនដំបូងឲ្យខ្ញុំ100ខ្ញុំថាខ្ញុំថាទៅបើសិនជាពិបាកពេកថែម50រៀលខ្ញុំទៀតមកព្រោះអីបើទៀតដល់200ក៏មើលទៅអត់មានដែរអញ្ចឹងមានតែ150ហ្នឹងបានឲ្យមកទៅខ្ញុំម៉ូតូខ្ញុំ150យកទៅគេចេញហើយខ្ញុំថែមលុយខ្លួនឯងនឹងស្រុងនេះ មើលទៅធ្វើអស់3 400ហ្នឹងមើលទៅ លើហ្នឹងទៀតហ៎បងអើយ តែឥឡូវយើងព្រមបញ្ចប់រឿងតាម150ហ្នឹងណាអូន ហើយសំណូមពរថាក្រោយជិះម៉ូតូមើលស្តុបផងបើថាយប់អាទិត្យប៉ុណ្ណាក៏ដោយក៏ធម្មតាគេលឿនយើងលឿនដូចគ្នាអញ្ចឹងជិះមើលមើលផង បាទបាទ ទាំងយប់ទាំងថ្ងៃឯងមើលផងសំណូមពរប៉ុណ្្នឹងឯងអានេះសំណាងពួកខ្ញុំនៅមានជីវិតព្រោះពួកខ្ញុំអត់ជីវិតមិនទៅ បាទ គ្រួសារមកទៅហូរខ្ញុំ ចុះ ដោះស្រាយ គាត់មានប្រាប់ថាម៉ូតូគាត់មិញហ្នឹងតាណាឯង គាត់ថាគេយកគេយកបាត់ គាត់និយាយថាប្រហែលគេលួចចឹងណា ហ្នឹងហើយ មិនប្រាប់គាត់យកចឹងណា ហ្នឹងហើយ អូហ្នឹងអ្វីដែលគាត់អះអាងប្រាប់អនឯងមិញហ្នឹងណាអូហ្នឹងហើយអរគុណណាស់ចឹងអត់អីទេអូនបាទឥឡូវបាទអូនឯងព្រមបញ្ចប់រឿងត្រឹម150ឥឡូវយើងហៅអីមកដឹកវិជាកើតទេម៉ូតូ ទេឲ្យយើងមកដល់ហើយ អរគុណបាទពេលមកដល់នេះឥឡូវនេះការដោះស្រាយពួកគាត់បញ្ចប់ហើយខាងបងប្អូនស្រីម្ចាស់ម៉ូតូស្គូពី23នេះគឺទទួលសំណងបាទ150បញ្ចប់រឿងហើយអត់មានវែងឆ្ងាយអីបន្តទៀតទេបាទឥឡូវនេះអរគុណពេលមកថាបានចូលទស្សនាខ្ញុំបាទអិនជាមេរួមជាមួយនឹងក្រុមការងារសូមបញ្ចប់បទវីដេអូនៅត្រឹមនេះរកកំហុសខ្វះខាតឬក៏ការនិយាយឆ្កឹមចុងត្រាំប្រការណាមួយមិនសមរម្យសូមពេលមកនេះមេត្តាខន្តីអភ័យទោសដល់លោកខ្ញុំបាទរួមជាមួយនឹងក្រុមការងារអរគុណខ្ញុំបាទអិនជាមេសូមបញ្ចប់បទវីដេអូនៅត្រឹមនេះអរគុណ។